ដំរាជាអនុរដ្ឋអនុរដ្ឋកម្មការហើយដំអលោកលោកសិលផងដែលជាសមាជិកសមាជិកាអង្គសន្តិបាលតែមូលអលោកសិលជាតំណាងនៃគណៈកម្មការទាំងអស់ទីក្រុងថ្ងៃនេះដើម្បីចាប់តាមកិច្ចពិសារគម្រោងចាប់តាមកិច្ចពិសារទៅចំជំនឿជួយអង្គសន្តិបាលមូលនៅចាក់អង្គស័យនៃការធ្វើកម្មការក្នុងវិស័យអប់រំរបស់យើងដោយតែតោនទានជាស្រាប់ពីឆ្នាំទៅវាបានដាក់ចេញនូវទៀតចំនួន8ចំណុចនៃការមានយុទ្ធសាស្ត្រក្នុងនេះហើយបន្តពីយើងនៅវត្តឆ្នាំយើងបានលើកមើលឡើងវិញថាដើម្បីសម្រេចបានទៅតាមគោលដៅនៃការមានយុទ្ធសាស្ត្រក្នុងពិសេសផែនការកម្មផែនការយុទ្ធសាស្ត្រវិស័យអប់រំយុវជនរបស់ប្រទេសនេះយើងចាំបាច់ត្រូវអនុម័តទៅលើឯកសារគោលយោបាយជាជួនក៏ដូចជាសម្រាប់បាននៅចំណុចសំខាន់ខាងមួយជួននៃនៃយុទ្ធសាស្ត្រសង្គមសាយអង្គនេះក៏តែខ្ញុំក៏ចង់ពិនិត្យផងដែរថាសំខាន់ក្នុងបទបង្ហាញនេះគឺជាផ្នែកទី1គោលយោបាយរបស់សាយហើយផ្នែកទី2ក៏សំដៅទៅលើអង្គនេះចឹងនៅក្នុងគោលយុបាយអង្គសាយនេះគឺចង់ពិនិត្យមើលថាតើយើងមកពីណាយើងទៅពីណាហើយយើងកំពុងទៅណាបាទចឹងនិយាយទៅថាប្រព័ន្ធបណ្ដុះបណ្ដាលអង្គប្រព័ន្ធរបស់យើងគឺស័ក្តិជាប់ទៅនឹងប្រព័ន្ធសាស្ត្រដែលយើងបានឆ្លងកាត់ឧទាហរណ៍ប្រធានតេជោអបរសីគាត់បានព្រះរាជបានទទួលសញ្ញាតែកម្ពុជាក៏ស្គាល់ថាតែកម្ពុជាយើងនឹងក៏ចំនួនផ្នែកហោគឺ80%ស្ដាប់អត់ចឹងតែយើងធ្វើម៉េចបានយើងខាតស្ដារឡើងវិញនៅប្រព័ន្ធអប់រំនេះចឹងហើយយើងឃើញថាដើម្បីស្ដារប្រព័ន្ធអប់រំយើងត្រូវចាប់ដើមពីចំណុចមួយជាពិសេសគឺថានៅក្នុងដំបូងផុតបាទដើម្បីរំដោះទូខំយើងជ្រើសរើសគ្រូសិស្សជួយដែលរៀន3ឆ្នាំហើយរំដោះឆ្នាំចេញគ្រូរបស់4ដល់5 8ដល់6 8 6 8 7 12 14 15 16 17 18បាទចឹងចាប់ដើមពីទីចំណុច1ស្ដង់ដារមួយដែលទៀតដើម្បីធ្វើយ៉ាងណាដែលអាចប្រមូលកិច្ចជំនួយយើងអាចទៅបម្រើទៅបានចំពោះគ្រូប្រកបជំនាញសារអប់រំចាប់ដើមពី7 8 8 11 11 12 12 12ចំក្រោយ12 12អញ្ចឹងយើងឆ្លងចាំផងដែរនៅការខិតខំប្រឹងប្រែងដើម្បីរីកទៅខ្សែអប់រំនេះហើយអភិវឌ្ឍទៅតាមស្ថានភាពជាក់ស្ដែងដែលយើងកំពុងជួបប្រទះមើលទីដែរនៅពេលចូល70ឆ្នាំ79គឺយើងដើម្បីដកគ្រូដែលយើងកម្រិតប្រជុំសិក្សាទីភូមិនេះគឺយើងត្រូវជារឿងចាស់ដែលជាគ្រូជំនួសសិក្សាអង្គភូមិបានបង្ការពីឆ្នាំដើម្បីចែកមេរៀនទៅកម្រិតជំនួសគឺជាគុំអត់ទៅយើងបង្ការរហូតដល់បញ្ញាមួយជាដើម
ចឹងប្រព័ន្ធរំក៏ទៅចាំនៃការពិព័រដែរចឹងយើងឃើញថាឆ្នាំ94អាមេរិកអរុមមានតែ61លានរៀលទេចាំពិព័រកាលឡើងដល់183លានរៀលហើយចាំពិព័រទៅគឺជាទុកនៃកំណើនអាមេរិកនោះក៏មានការឡើងដែរបាទទីបច្ចុប្បន្ននេះគឺបើនិយាយជាចំនួនជាដុល្លារគឺជា4000លានដុល្លារសហរដ្ឋអឺតែអរិកក៏ឆ្លងចាក់ពីហៅថាអត្រាទុកនៃការសិក្សាដែរបើយើងមើលកម្រិតបឋមសិក្សាពីឆ្នាំ2000អត្រាទុកនោះគឺបានត្រឹមតែ 85% ទេបាទ 85% ដល់និយាយបច្ចុប្បន្ននេះយើងឃើញថាកើនឡើងដល់90បាទនៅ83.5បើយើងត្រូវចាប់ពី2000មកដល់83នេះ83មកដល់នេះ98%នៃការកំណើននៃតាក្នុងរយៈពេល15ឆ្នាំនេះ15%នៃថាក្នុងឆ្នាំជាប្រជុំកំណើនមាន1%បាទអញ្ចឹងក៏ខុសប្រចាំនៅក្នុងការបង្រៀនឯកការរបស់សពតក៏ដូចជាការបង្ការនៅការសម្រាប់សារព័ត៌មានបាទចឹងយើងមើលទៅប្រជុំភាសាបឋមភូមិទៀតនិយាយថាឆ្នាំ2000គឺមានតែ16គឺទៅមានអត្រារួមគឺ 27% ហើយនៅបច្ចុប្បន្ននេះ 53% ឆ្នាំ2005 បាទចឹងនិយាយថាមាននៅពេលដែលយើងបង្កើតអាមេរិកានៅពេលដែលយើងពីឯកការព័ន្ធសាសនាសម្រាប់ចាប់ចាំចំណុចសាស្ត្រដែលទទួលបាននៃការគ្រប់កម្រិតសិក្សាគ្រប់ឧបសិក្សាជាពិសេសវិជ្ជាភាសាអំពូលដែលពីមុនអត្រារួមការរួមនេះបានដល់22នេះបាទឆ្នាំ2000បានដល់27.5ហើយបើទុតិយភូមិវិញយើងឃើញថាដូចនេះដែរគឺជំនាញគូនេះឆ្នាំ2000គឺតារួមតែ10%បាទឥឡូវនេះឡើងដល់20%ឆ្នាំ2013-2014ហើយចុះមកលើត្រឹម25%ក្នុងឆ្នាំ2000ជំនាញនៃទីបច្ចុប្បន្ននេះដោយសារតែជាពិសេសអត្រាបោះបង់ចោលការសិក្សាហើយយើងក៏ជាផ្នែកមួយដែរដោយសារតែការប្រឡងជាដើមជាជាចង់ទៅយើងមើលទៅគោលយុទ្ធសាស្ត្រអប់រំគោលយុទ្ធសាស្ត្រអប់រំគឺក្នុងវិស័យការសិក្សាអប់រំទីនេះគោលយុទ្ធសាស្ត្រទី1ការផ្តល់សេវាអប់រំបង្កសម្ពាធមានន័យថាតែកូនមានគោលយុទ្ធក្រអាចទៅបានសេវាអប់រំទី2គឺគុណភាពនិងឆ្លើយតបបាទគន្លឹះនឹងតាមហើយគឺឆ្លើយតបមានន័យថាយេតេដែលសេដ្ឋកិច្ចពីព័ត៌អភិវឌ្ឍទៅតម្រូវការរបស់សេដ្ឋកិច្ចក៏មានការបាក់ដោហើយនិយាយបច្ចុប្បន្ននេះយើងត្រូវការអ្នកជំនាញខាងផ្នែកដើម្បីឆ្លើយតបទៅនឹងការអភិវឌ្ឍនៅគោលយុទ្ធសាស្ត្រអភិវឌ្ឍសាស្ត្រសកកម្មនៃការនេះត្រូវពង្រីកសាស្ត្រសកកម្មហើយដល់គេបង្កើតវិស័យថ្មីជាវិស័យចំណេញវិស័យកម្មសាស្ត្រវិស័យកសិកម្មកម្មជាដើមនៅជំនាញផ្នែកកសិកម្មវិញអញ្ចឹងវិស័យនោះទៅឆ្លើយតបទៅតែបន្តបណ្ដាលជំនាញនោះដើម្បីបង្កើតឲ្យវិស័យសេដ្ឋកិច្ចទៅជាប្រព័ន្ធរួម
ង្កេតមានន័យថាយកទៅបណ្ដាលទៅធានប៉ុន្តែក្នុងចិត្តនេះមិនអាចប្រាប់ប្រាប់នៅក្នុងសង្កេតបានអញ្ចឹងវាបង្កើតបញ្ហាសង្គមបង្កើតការអង្គការនៃប្រជាហើយបានជាព្រះអភិបាលវិចារណាថាតើមានន័យដើម្បីឲ្យប្រព័ន្ធមូលឆ្លើយតបទៅនឹងការតម្រូវការរបស់សង្កេតជាពិសេសការបង្កើតនៅស្ عيد ប្រទេសថ្មីតែទីទៀតអត់មានកម្រិតជំនាញខ្ពស់បាទបញ្ហាមួយថាគេណែនាំអ្នកនិយោជកគឺគេមកអត់ទុនទុយគេរកទុនធានទៅគេរកតែអ្នកដែលមានជំនាញផ្សេងបានបាទអ្នកមានកម្រិតជំនាញអ្នកគេរកការផ្សេងបានតែឡៃគឺខាងសិក្សារបស់យើងបណ្ដុះបណ្ដាលទុនធានក៏មិនដែរមួយចំនួនគឺបញ្ចប់តាមទីតាំងទាំងឡាយការពលានាតំណាងចំដៅគឺជាកត្តាមួយយ៉ាងសំខាន់នៃគោលបាយឆ្លើយតបនេះបាទដូច្នេះដើម្បីជំនាញបានលើការដោះស្រាយអង្គរបស់សហគមន៍ដើម្បីជំនាញបានជំនាញពីសហគមន៍យើងត្រូវពង្រឹងការគ្រប់គ្រងជាជំនាញដឹកនាំរបស់ប្រទេសអង្គរទុកសាសនាគោលយុទ្ធសាស្ត្រ3នេះគឺយើងគោលដៅជួយគាំទ្រគោលយុទ្ធសាស្ត្រ1និងគោលយុទ្ធសាស្ត្រ2ហើយយ៉ាងទៀតឆ្នាំទៅយើងបានជជែកគ្នាថាតើកម្លាំងរបស់នេះគឺយើងដោតទៅលើអតិភិបចំនួន8បាទបាទចំនួន8គឺទី1គឺការប្រកួតធៀបនិងសន្តិភាពរបស់ក្រុមទី2ការពង្រឹងការគ្រប់គ្រងផលិតទី3ការកំណែទម្រង់ការចាក់ប្រឡងទី4កំណែទម្រង់ខ្សែបទសិក្សាទី5ការវិវត្តជំនាញបច្ចេកទេសនិងជំនាញទន់សម្រាប់យុវជនបាទទី6ការវិវត្តកំណែទម្រង់ការគ្រប់គ្រងដែលគោលសារទាំងនោះទី7កំណែទម្រង់វិស័យអប់រំកាយកីឡាទី8ការកែលម្អជាគោលបាយឆែកអង្គចឹងនៅពេលដែលយើងប្រឡងរួចបាទចេះប្រឡងបាត់ដូចទៅចឹងបានឃើញបញ្ហាជំនួសបញ្ហានោះទី1គឺថាសិស្សមួយចំនួនតែសិស្សទី2មកចូលសាលាសិស្សទី1មកចូលសាលាហើយយើងមកច្បាស់ថាតើបញ្ហាបញ្ហាសិស្សឬមួយក៏យើងបញ្ហាជាការព័ន្ធនៅកម្មវិធីសិក្សាផងដែរហើយក៏ការរៀនតាមពរៀននោះក៏មិនដឹងថាបើការរៀនតាមពរៀនបានដឹងតពីយ៉ាងណាតើតើតែយើងត្រូវការសិក្សាបកបន្ថែមជាពិសេសដល់ទៅលើមុខជំនាញមួយចំនួនដូចជាវិទ្យាសាស្ត្រជាដើមចឹងបើយើងមើលទៅកម្រិតបន្ទុកដែលសិស្សទទួលបាននៅទីប្រឡងនោះគឺមើលឲ្យទៅតាមប្រកបវិទ្យាចែកក៏អញ្ចឹងឃើញថាកណិតវិទ្យាអីប្រហែលតែជាបាទម្ដងអត់ជារយឆ្លងសិនគឺពី5ដល់100បាទពីនេះកម្មវិធីជានឹងទៀតបាទតជីវវិទ្យាវាមិនបានបន្តិចឡើងដល់ដល់ប្រជាប្រទេសរយរូបវិទ្យាប្រហែលជា17%អញ្ចឹងបបោះជាភាសាខ្មែរជួយយោបាទអាចយោទៅតែលើកទី1លើកទី2វាបាន40%
បាទចឹងនេះគឺស្គាល់ទៀតទេប៉ាចាំចាប់តែនេះពីនោះដល់កម្ពុជាហើយបានចូលរៀនហ្នឹងបាទហើយចឹងបានស្គាល់យុទ្ធសាស្ត្រនេះបាទតោចូលដល់យ៉ាងនេះតែកដាលទៅដល់អរិយនេះបើធ្វើជាសន្តិភាពនោះចឹងទៅពេញចឹងបញ្ហាថាខាងនោះពេញផ្សេងនៅខែផ្សេងបាទប៉ុន្តែក៏ទៅនោះពេញថាសិស្សអត់ទៅធ្វើការពេលរៀនថាបរិយាកាសមកក៏សំខាន់ដែរបាទចឹងបានជាបរិយាកាសជំនួសដែលទទួលបានពីការប្រឡងនោះបានជាទទួលបានដាក់ចេញនៅហៅថាឯកសារគួរជាជំនួសដែលយើងហៅថាសសស្ដំនៃគុណភាពអប់រំបាទជាអសតនៃគុណភាពអប់រំចឹងដែលគេថាអសតនៅនោះគឺបើយើងនិយាយគុណភាពអប់រំគឺគុណភាពអប់រំគឺគុណភាពគ្រូបង្រៀននិងគុណភាពវិទ្យាសាលាហើយយើងហៅបានជាទី1ក្រសួងបានខាងថាអនុម័តនៅកិច្ចការសកម្មភាពគុណភាពគ្រូបង្រៀនតើក៏តែឆ្លាតនេះតែបានរៀបចំតាមមូលហើយប៉ុន្តែឆ្នាំ2013យើងបានអនុម័តនៅគុណបានគ្រូបង្រៀនហើយ2015ដល់2014នេះគឺកាលដែលគ្រូគឺយើងបកជាមួយនាយកគ្រូបានចេញគ្នាដើម្បីបញ្ចប់ឯកសារនេះដើម្បីកសាងជាគោលយុវាយមួយសម្រាប់ការទៅតំណែងក្នុងវិស័យគឺគ្រូបង្រៀនតែម្ដងបាទតែថាតែការគ្រប់គ្រងដល់គ្រូអ្នកគ្រូគឺជាអនុលោកជួយនីតិការសាលាគឺជាកត្តាសំខាន់ចឹងបណ្ដាមួយគឺតាមបេះដូងនៃតំណែងនេះគឺបើគ្រូបង្រៀនចឹងហើយបានជាយើងអនុវត្តក្នុងខែមករា2015ក៏ដូចនេះនៅឯកការស្ថាបនិកគោលបំណងគឺចំណុចទី2គឺការអកាតកិច្ចសសនទី2ប្រហែលដែរគឺការធ្វើអកាតកិច្ចនេះគឺតាមពិតយើងបានសហការគ្នាយូរមកហើយតាំងពីឆ្នាំ2012មកម្ល៉េះដល់ជាមួយនឹងអកាតកិច្ចប្រទេសឯកក៏ដែរយើងត្រូវជួយកាននេះឲ្យបានយូរទៅទៀតព្រោះហើយបើយើងជួយកានអកាតកិច្ចដល់យើងដល់ណាជាខ្វាយបារម្ភថាសោះដល់ហើយថាតែរៀនបាទតោះពីយើងប្រឡងទៅក៏ដល់តែរៀនក៏មិនដែរយើងស្គាល់ថាសាធារណជនច្បាស់ទៅរៀនទេបាទហើយយើងទៅថាមានបញ្ហាទៀតចាំការបរិការទាំងនេះយើងតទៅរៀនជំនួសដើម្បីឲ្យយើងដឹងថាឯកសុំគឺមានច្បាប់កិច្ចក្នុងការពិនិត្យបានថាទាំងការបោះសម្រាប់ខ្លួននេះគឺបោះទៅទៀតនេះជាចៃនៃសកលរួមចឹងយើងការសិក្សានេះគឺជាការរៀនមួយអភិភាពព្រោះតែបងយើងក៏បានចាត់បាយរួមចាត់តែគិតចំហើយក្រុមការងារអស់ចុះគ្រប់ខែក្រោយនៃប្រតិកម្មនេះខ្ញុំគ្រប់ខែតគុំចុះទទួលអត់ទៅនៅក្នុងនេះទៅវិញគឺចុះទៅមើលតែម្ដងហើយក៏បានដល់ព័ត៌មានជំនួយបាទចឹងតែមកតែសំខាន់ណាស់ព្រោះយើងត្រូវគិតចំគោលជួយអកូនជួយតែឆ្លើយតបទៅនឹងស្អីជាក់ស្ដែងតាមសាលាចឹងមកគោលជួយដាក់ពីសាលាចឹងទៅយើងចេះថាសាលាក៏មិនដឹងថាជួយយ៉ាងណាអង្គការយ៉ាងណា
ចំណាត់ការងារកាជាការងារមួយសំខាន់ហើយដល់យើងជាគ្នាពីទស្សនៈទីនេះអាចដាក់ទៅទី3គឺកម្មវិធីសិក្សាធ្វើគោលសិក្សាការកែលម្អអត្ថសិក្សានិងសង្គមអញ្ចឹងសូម្បីតែអព្ភអរុងនិងសង្គមនឹងតកតគ្នាយ៉ាងស្អិតរមួតបាទគឺខ្សែអរុងគឺជាគឺជាតែឆ្លើយតបទៅនឹងបញ្ហាសង្គមអញ្ចឹងអានេះគឺជាបាត់ខាងសង្គមបាត់ខាងសិក្សាគឺសំខាន់អញ្ចឹងយើងមើលទៀតថាអឺសិស្សគោលទៀតវិញបាទមានស្អីខ្លះមានបញ្ហាខ្លះទៅគោលទៅហើយការសិក្សារបស់យើងនឹងមានជាទៅឆ្លើយតបបាទគួរថាពេលខ្លះយើងគោលទៅត្រូវគំនិតការកែតាមអំពីចំនួនដែរបាទចេះហើយបានជាយើងផ្ដោតទៅលើការកែលម្អនោះហើយយើងនឹងទៅតាមវិញខ្ញុំនៅជាជួងថាតើជាមានតាមជាមានគោលដៅទៅយ៉ាងទៅទៅទៅក្នុងផ្នែកសោះស្ដងទី3នេះសោះស្ដងទី4គឺរងាតម្លៃសិក្សាអញ្ចឹងរងាតម្លៃសិក្សានេះគឺជាកត្តាមួយសំខាន់ហើយមូលហេតុអីគឺការវាតម្លៃនេះគឺផ្ដល់ព័ត៌មានលម្អិតបាទដឹងបញ្ហាឧទាហរណ៍យើងមកលើឧទាហរណ៍នេះគឺថាដូចជាឆ្នាំ2010យើងមានការធ្វើការវាតម្លៃមួយពីការអានសត្វទី1ទី3អញ្ចឹងអញ្ចឹងយើងឃើញថាសត្វខ្លះគាត់គាត់ចេះអានបាទ10%ក៏ជាគាត់ចេះអានបាទចេះអានដល់60%បាទអញ្ចឹងក៏ពេលនោះអាដាមរបស់ត្រីអង្គទៅពេលនោះអាដាមស្ទីក៏ធ្វើការកែប្រែបាទវិធានបរិញ្ញពីហេតុថាវិធានពេញខាងពេញតែម្ដងពីសោអូលេថាហូលរូចមកវិញអានបកបាទអញ្ចឹងសភើនេះនោះសភើគឺថាអានរបស់ថាទៀតតែរូបទៀតទៅអានទៀតរបស់តទៅបាទដល់ពេលអានដូរសភើសិក្សាឆ្នាំ2012មកសភើបកវិញតាមសភើជាឆែកគាត់តែពីឆ្នាំសាខាអានអានអូអានតាមចេះអានតែឡើង25%គាត់តែពីឆ្នាំតែមករបៀបពលានបាទអញ្ចឹងនៅពេលស្វែងវិញឯកឧត្តមតាមរឿងគាត់យកចប់ទៅធ្វើអត្តសញ្ញាណនៅសាលាមួយខេត្តគុំបាទនៅក្នុងក្រែកក្នុងក្រៅជុំហើយពេលនោះបានចូលថាសត្វផ្នែកទី6អានសិភៅអត់អត់ជាសត្វទី3ទី3អានតែរបស់ជាទី6មូលហេតុអីតែគេកាគូខ្ញុំបានទទួលព័ត៌មានពីគ្រូជំនួយថាសត្វ20%ថាទី7ក៏ចេះអានមូលហេតុដោយសារតែបញ្ហាការបាក់បោអរលេងថាថាវិធីសាស្ត្រក្នុងការបង្រៀនសោះម៉ែនិយាយអសោះម៉ែមកបាទអញ្ចឹងគាត់ទៅវិធីសាស្ត្រវាក៏អាចថារបៀបក៏បតបនេះគួរឲ្យកាត់តែលម្អនេះគឺជាទូរនីតិក្នុងវិទ្យាសាស្ត្រក្នុងការបង្រៀនគុណវិទ្យាសាស្ត្រវិធីហោការបន្លំក៏ជាផ្នែកមួយនៃរបៀបដំណើរដែរជាបន្លំគឺយើងបានគឺឃើញព័ត៌មានជំនួយហើយយើងដឹងតាមការបង្រៀនធ្វើការគួរអានគុណនេះហើយយ៉ាងទៀតគឺការបន្តបាទតែនឹងគឺយើងមកធ្វើជាចាំនិយាយតែប្រជាតំបន់ប្រជាហើយការទស្សនកម្មវិធីអនឡាញនេះសម្រាប់កម្រិតដល់ភាសានេះក៏ជាចំណែកមួយនៃការបង្រៀនវិជ្ជាផងដែរ
ចឹងមកយកតាមការសាររបស់អូកាលីស្កូការរំដានិងការជួយគាំទ្រគម្រោងក្នុងរយៈពេល5ឆ្នាំរបស់ដាក់ពុះថ្មីបាទជួយគាំទ្រគាត់ជួយដល់រីបងបាទជួយដឹកនាំទៅការលើកទឹកចិត្តគម្រោងនោះគឺជាកត្តាមួយសំខាន់ហើយការគាំទ្រជាជាក់នេះមានការផ្តល់ការសិក្សាបណ្ដាការសាលាការគាំទ្រពីអ្នកប្រឹក្សាអាការកិច្ចការទស្សនកិច្ចបំពងបំសោតឬសាលាក៏ដូចជាក្រុមគ្រូបង្រៀនក្រុមចិត្តនេះគឺជាការជួយគាំទ្រមួយហើយជាពិសេសសម្រាប់គ្រូថ្មីតែម្ដងគឺជាកត្តាមួយដែលគ្រប់គ្រងនៅទូទាំងអង្គរំហើយការសិក្សាក៏បានដូចដែររយៈពេលសិក្សាដល់ខសិក្សាចឹងបើសិនជាយើងរៀនកាលថ្ងៃគុណភាពប៉ុណ្ណាបើរៀនថ្ងៃគុណភាពនឹងគុណតាមដែរយ៉ាងនេះមិនត្រឹមតែរយៈពេលទេគុណភាពនៃការសិក្សាឧទាហរណ៍ពីពីលើយុគទេប្រទេសដែលថាដែលមានចម្រិតដែលទទួលបានចំណាត់ថ្នាក់វិសានេះមានការពីការវិលាយជាអន្តរជាតិនៃប្រទេសអនុវត្តគេឃើញថាប្រទេសពីរទីហោថាមានជប៉ុននិងនៅទៅកូរ៉េប្រទេសហុងកុងជប៉ុនគាត់គឺមិនត្រង់តែនិយាយវែងទេប៉ុន្តែគាត់មានក្នុងសាលារយៈពេលយូរគេនិយាយថាអ៊ុយយ៉ាងណាគឺជាម៉ៃទៅច្រើនដើម្បីពង្រឹងសិទ្ធិនៅក្នុងសាលាចឹងគាត់បានមកពីនេះពួកខ្លាំងបើពីទៀតជាមួយនៅកូរ៉េដែលជប៉ុនគាត់តែគាត់មានវែងដែរប៉ុន្តែមាននៅក្នុងសាលាបងនៅជាអាចារ្យផងបាទសូមកោតសរសើរផងអញ្ចឹងគឺថាគុណភាពរៀននៅក្នុងសាលាគឺសំខាន់ដើម្បីនិយាយបានគុណភាពហើយគ្រប់នៃចំណាយពេលរៀនកាន់តែសុខភាពមានគុណភាពបង្រៀនកាន់តែល្អទីហោមួយទៀតគឺថាគ្រូបង្រៀនជាថៃបង្រៀនថ្នាក់ដែលមានសិស្សច្រើនតែបង្រៀនថ្នាក់តែមានន័យថាគាត់នៅក្នុងថ្នាក់គឺសិស្សច្រើនប៉ុន្តែគាត់ចំណាយពេលតិចដើម្បីរៀនហើយគាត់ពេលផ្សេងទៀតដើម្បីគាត់ការស្ដាប់ជឿដល់មនុស្សឯមកក្នុងការអនុវត្តរបស់ទឹកក្នុងការស្ដាប់ជឿអញ្ចឹងគឺនិយាយថានៅសេនហើយនោះគឺគុណភាពអប់រំក្នុងប្រកបវិសាលនេះគឺពូជាគេដឹកនាំពិភពលោកដូច្នេះបានជាកម្មាវិធីសាស្ត្រក្នុងការរៀនតាមទូដល់ដំណេកដែលយ៉ាងមានចិត្តគឺតទៀតតើថាតើពេលមកកតានោះដែលជាប្រពន្ធទៅលើគុណភាពអប់រំបាទពេលមកសិក្សាគុណភាពគ្រូបាទគុណចំណាយទៅច្រើនមិនសិនបាទអរនេះមានតែថាលោកយុទ្ធតែគការងារជាក់ស្ដែងឯងរបស់ឆ្លាក់ជាអាចដល់មកសោជាក់ស្ដែងនៅពេលគូការវិសាដើម្បីកែលម្អការងាររបស់យើងប្រទេសបាទចឹងនៅក្នុងការងារប្រឹងវិសាក្នុងនេះគឺចែកជា4កតាមួយបងប្អូនគឺកតាកខានគោលយុវ័យនិងកខានវិជ្ជាគឺមានការតែចិត្តច្បាប់គោលយុវ័យផែនការកិច្ចការដូចជាផែនការវិសាអប់រំបាទការគុកសមនៃប្រព័ន្ធអប់រំការបន្តគ្នារបបដរាទានគូនៃសកលអន្តរជាតិនៃទីបាទកតាទី2គឺការគ្រប់គ្រងកតាគ្រប់គ្រងសំខាន់ណាស់ចឹងបើយើងមានថា
ថវិកាបណ្ដាលពីគ្រួសារនោះចេះគ្រប់គ្រងបាទទូលំចឹងទូលាក៏បាក់ក៏ដែរតែបើគាត់តែយើងគ្រប់គ្រងការគ្រប់គ្រងនោះយ៉ាងការគ្រប់គ្រងជាមនុស្សបាទអត់រកគោលគោលសភាពនេះទាំងដែរនឹងវាល្បីប្រឡងការគ្រប់គ្រងរមៀនឯនេះបាទសមាគមស្ថាប័ននឹងការរួមគួរបានក៏អាចជួយគ្រប់គ្រងគម្រោងទូលាអរគុណដែរតើតាមសាលានឹងថ្នាក់រៀនគឺកម្មវិធីសិក្សាគឺបសោបាទខាងសិក្សាគឺវាល្បីសិក្សាការគ្រប់គ្រងបងប្អូនជាសាលាចែងជាសុខភាពរាយចឹងតាមក៏ជាកតាតែបងទៅនៅកតាសាលានៅតាមរៀនដល់តាមទៀតគឺកតាសំខាន់សង្គមវាជាដៃគូចឹងការចូលរួមរបស់វិទ្យាការសង្គមការសរុបសង្គមវិស័យរបស់ខាងវិស័យការសរុបសង្គមជាមួយដៃគូរបស់វាបាទចឹងគឺយកតាមបងប្អូនរៀនកម្មតោនិងធំរបៀបជុំនៅតំបន់ជាដើមហើយបងប្អូនផ្នែកវិទ្យាសាស្ត្រតាមសំខាន់ការចូលរួមរបស់អង្គការតារាបាលវិសាស្ត្រជើងមានឱកាសការបោះជា300ជុំរួមបាទហើយនឹងការបញ្ញត្តិរបស់អាជ្ញាធរដើម្បីអង្គផ្នែកអប់រំនេះក៏ជាកត្តាមួយសំខាន់ផងដែរខ្ញុំសូមចូលផ្នែកទី2គឺសសរស្តម្ភនៃគោលការណ៍អប់រំតើយើងតើទីនេះបាទអញ្ចឹងទី1គឺការរបត់អង្គការសន្តិភាពគឺមានគោលបាយទៅទៅរបត់បាទហើយចាក់អបស្័យរបស់យើងគឺកសាងមូលរៀនអាជីវកម្មដែលជាជំនាញសិល្បៈជំនាញសន្តិភាពរបត់ជីវៈអាមេរិកាទៅស្គាល់ទៅគុំអញ្ចឹងវាត្រូវតែទី1តើមានចំណេះដឹងផងឯងផងជំនាញផងសិល្បៈផងបន្តែទៅតែមានការទទួលស្គាល់ពីគុំផងដែរអញ្ចឹងបាទគុំទទួលស្គាល់យើងថាវិញ្ញាណទុកដៃដែរអញ្ចឹងយើងការធ្វើឲ្យសង្គមទទួលស្គាល់ហើយការគាំទ្រពីដើមដែរគឺជាកត្តាសំខាន់ហើយបងប្អូនគឺយើងត្រូវរួមគ្នាទៅទៀតមានសមត្ថភាពគួរក្រៅមកសតាមកសជីវៈប៉ុន្តែយើងក៏ត្រូវបងតែការចាំបាច់មួយចំនួនដើម្បីឲ្យគុណធម៌នឹងបំពេញការងារបានស័ក្តិសិទ្ធិផងដែរអញ្ចឹងគោលបាយទី1គឺតែទៀងអ្នកមានសមត្ថភាពចូលបាទចឹងតើតែទីមួយគឺការដែលបាត់ព័ត៌ជាឲ្យបានជាសម្បត្តិរបស់ប្រទេសនោះបានដំណើរតាំងពី2013 2014ហើយមកវិញនេះក្របាក់អង្គការនៃទីហត្ថលេខាមកងារទាំងគាអបរំទៅជាគងារសម្រាប់មកតែការបានមកហើយអាចថាហើយក៏អាប្រកបចូលហើយនេះឃើញថាដូចជាអនុធានយុខានដូចជាថាចប់បាទនិយាយទៅជាមុនអនុធានយុខានទៅទៅបាទក៏ប៉ុន្តែយើងក៏បានជំរុញជូនទៅខាងគណៈសាធារណៈហើយគណៈសាធារណៈបើឥឡូវអាណាតែចប់មុនអាចវត្តមុនបាទអញ្ចឹងទេអាចរបស់យើងទៅបាត់តែជារួមអរមានអង្គការ2អង្គការទី1អង្គការទី2អាថាតំណាក់ពួកនេះអរុននេះគួរដល់អង្គការ3នេះក៏ហើយតាមស្ដាននេះបាទតំណាក់ពួកគេមកតែជាតត្រូវគំនិតរបស់ខ្លួនដែរក៏ប្រឡប់គឺសម្រាប់គ្រូគឺមានតម្លាយរបស់សម្រាប់ធម៌មូលដ្ឋានរបស់ដំគឺឡើងបោះក៏ដែរស្រាប់តែលោកមានមូលដ្ឋានហើយនោះគឺជាទីនិព្វានបាទចឹងទេខ្ញុំក៏បាន
កន្លែងណាដែលស្អាតគឺយ៉ាងវត្តមុនបាទចឹងទេយើងបានឡើងអស់គ្នាបាទហើយគឺទៅនោះគឺយើងលើកចិត្តឲ្យនោះយើងតែមានទៅថាទីពុកទីនឹងឲ្យឡើងបរិយាបន្តទៅហើយពិសេសចាក់ទាញយ៉ាងនេះនិយាយអរេជីនឹងតចូលជាគ្រូបាច់ប្រឡងនេះបាទអរការប្រឡងនេះក៏មានទី1គឺថាយើងត្រូវបានជំនាញក្នុងការព្រឹកគ្រូយើងធ្វើការអនុវត្តគឺថាអនុវត្តនិយាយថាយើងជាទីហោនិយាយពីបាយខាងជាវៃអប់រំទៅសកលជាជំនន់ទៅពេញដើម្បីជាចោលមួយចូលមួយដែរហើយអាចមកអញ្ញាមិនហើយស្ថានរដ្ឋសារជនខ្វះក៏អាចប្រដៅក្នុងដែរនេះជាការសាកបងបាទអត់ប្រដៅយើងត្រឹមតាំងការប្រឡងខ្លួនជាងនេះទៀតយើងមានសមត្ថភាពចូលគ្រូទី2គឺម្ដងដែរនិយាយចូលហើយទៅម្ដងដែរបាទម្ដងដែរម្ដងដែរតែគឺថ្មីតែគ្រូដែលមានស្រាប់បាទតែព្រីសាប៊ីសតែព្រីសាប៊ីសជាងដើម្បីការងាររំដាននេះគឺត្រូវធ្វើបំដែងរំដងការបំដែងជុំនេះបាទអ្វីដែលយើងចង់បានគឺបកការគុណវុឌ្ឍគ្រូពី12មកទៀតពី9ឬក៏បញ្ញាមួយបាទហើយមួយប្រទេសក្នុងរបបដែរហើយផ្ដល់ឱកាសដើម្បីក៏ដូចជាការបំដែងផ្នែកចិត្តរបស់សោជាជាគំរូជាសាស្ត្រាចារ្យបតិកចំណិតជាសាស្ត្រាចារ្យយើងមានចំកម្មវិធីបំដាបញ្ញាចំពោះ6បាទពូកតមានបញ្ញាបត្រចំពោះហើយចំបញ្ញាគម្រៀងបាទអរវត្តកម្មវិធីបំដាគម្រៀងតែឯកឬស្តង់ដារបាទទី4ហើយការសិក្សាកម្មសិក្សាមកពីតសុខបាទទៅទីក៏ត្រូវអភិវឌ្ឍកិច្ចការសព័ន្ធហើយតាមរបបនៃស្ថានភាពរបស់ប្រទេសនេះថាសាលាគុសខេតសាលាគុសរុធានដូចជាជាស្ថានជាអង្គជាដើមហើយប្រែក្លាយសាលាគុសនេះឲ្យជាវិជ្ជាទូអភិវឌ្ឍគ្រូនិយាយថាយើងត្រូវអភិវឌ្ឍជាប្រចាំនៅទៅជាបែបទៅការរួមរត់និងបកស្រោបុគ្គលអប់រំដើម្បីជាណាបន្តដំណើរបានមានសិទ្ធិភាពអបន្ទាប់ពីប្រំដៅហើយទៅកាត់ប្រងបញ្ហាប្រព័ន្ធនេះជាបញ្ហាសំខាន់អញ្ចឹងវាឃើញបញ្ហាដែលវាចោះទៅធ្វើអាកាសកិច្ចនៅក្នុងវិញបញ្ហាហើយបញ្ហាលើគ្រូលើគ្រូកម្រិតណាគឺជាផ្នែកគ្រូកម្រិតដល់គឺលើបន្តិចទៀតគឺរបាយការណ៍ដល់ជាដៃគាត់លើ60%ណែ30%ណែប៉ុន្តែគាត់មកជាគាត់ពួកគេហាក់បាក់ប៉ុន្តែពួកគេបានលឿនខ្លួនអាចទេបាទដូចជាវិទ្យាល័យបងប្អូនបាទលើកលើកប្រសិនជាគិតវិញក៏សិនក៏ជាមាន2000ណែខែគ្រូមានជាង200ណែក៏ពល200សាច់2000ណែគ្រូម្នាក់សិនដល់ណែបាទចឹងជាបញ្ហាធំប៉ុន្តែនៅខេត្តទីហោនៅខេត្តឈ្មោះមុំហើយបានបន្តបានចុះដល់ការកិច្ចប៉ុន្តែគាត់គ្រូអញ្ចឹងយើងមកឲ្យតែយើងគ្រូជុំ
សារអស់ពុទ្ធរៀនទុតិយភូមិអញ្ចឹងគុណិតតាណិតផងទៅរៀនគុណិតទុតិយអញ្ចឹងយើងមិនមានដល់ស្តង់ដារបាទដល់ស្តង់ដារទៅក៏បញ្ហាដែរអញ្ចឹងបញ្ហាណាគ្រូយើងបាទលើកនៅពេញពុទ្ធិជនជួនខ្វះតាមសេចក្ដីរបស់ហើយខ្វះបើមិនខ្វះតែគ្រូអាចសេចក្ដីបានតាមទីជាបោះគឺខ្វះតែគ្រូថោអាចសេចក្ដីគ្រូដំផងដែរគ្រូខ្វះឧត្តមអញ្ចឹងគ្រូជាបានចំនួនចាំបានជាគុណធៀបយើងលើតើរួចនៅតាមតែខ្វះការធ្វើពង្រីកគ្រូវាបានបានប្រមាណសម្រាប់ប្រជាពលរដ្ឋរបស់លោកបាទអញ្ចឹងក៏រត់ទៅម្ល៉េះក៏ត្រូវការប្រកាសគ្រូឯកអធិការបាទហើយតាមតាមតែគួរបកកម្មដែរបាទបងតែតាមគួរបកដែរហើយបើសិនជាទៅសក់មកគ្នាមកខែតែមួយបន្តែខុសស្រុកមានន័យថាគួរបកគាត់ទៅមានតែរៀនតែ2ឆ្នាំក៏ទៅបានបរិបទគេនេះមកទៅទីកាន់តែពិបាកចូលតែគេមានន័យថាខ្វះគ្រូគឺខ្វះគ្រូដែលជាជាតិតែទៀតបានថាដែលជំនាញនេះគឺគាត់អាចជាសាស្ត្រខ្មែរអញ្ចឹងក៏មានការកូនស្គាល់ក្នុងកូនជំនាញនេះគាត់ជាជាសាស្ត្រខ្មែរអញ្ចឹងត្រូវការគ្រូជាជំនាញតាមរៀនហើយរកគ្រូបានតែជាបញ្ហាជាងការអភិវឌ្ឍបណ្ដាលអញ្ចឹងមានន័យថាអាកន្លែងខ្វះលើកន្លែងខ្វះខ្វះអញ្ចឹងព័ត៌មានមិនសូវមានទាមទារឲ្យត្រូវការក្រុមបាទហើយថាតើទេខ្លះព័ត៌មានដែលទទួលបានគេហៅថាចំទេចំទេមានយុទ្ធសន្និសីទរីអាចទេបានក្នុងនឹងគឺថាមានប៉ះពាល់ដល់ពុទ្ធសាសនាទេដល់ចិត្តដាក់ដាក់ទៅលើបាទហើយខាងលើគឺអញ្ចឹងសម្រាប់បោបាទដល់ពេលចាក់ដៃនៅនឹងដែរអញ្ចឹងដើម្បីតានិងបានទៅព័ន្ធមួយតានិងព័ន្ធមានល្អទីមួយត្រូវតាមប្រកាសចេញជាព័ន្ធជាតិនេះចុចបន្តទៅដល់អាសាលានេះមានគោលបំណងគោលជាអីថាតាមមានបញ្ហាអីប៉ុន្តែក៏តែការបន្តការជិះទៀតបន្តទៀតបាទហើយយ៉ាងទៀតគឺការគ្រប់គ្រងនេះជាឲ្យមានការចូលរួមក្នុងការនៃសេដ្ឋកិច្ចនៃថាបើសិនជាគណៈកម្មការទទួលសាលារៀនទៅអ្នកពោះចូលរួមអរគុណការជឿរឿនកាត់តរព័ន្ធតាមវិន័យការចាក់ទេវិវាយដើមវិការសន្តិណាឬអសន្តិណាក៏ចូលរួមផងដែរបាទនេះជាកតារបស់ខ្ញុំទីបងទី1គឺកតាគ្រោអាការវត្តជាគុណមានមានថាបន្តវិបត្តិធរហេតុទៅជីវិតអញ្ចឹងពេលខ្លះគេមកយើងយកការគ្រូកម្រិតដល់នៅជាខាងអង្គមជាតាជាអង្គមនោះគ្រូបរទេសគ្រូចក្រដាលជាគ្រូកម្រិតបុរាណរបស់គាត់ទៅរៀនបានអាជ្ញាបាហើយគាត់ទៅដល់ជាប់ហើយដល់ណាជាគ្រូអញ្ចឹងយើងចង់ឲ្យមានអនុវត្តធម៌ហ្នឹងបាទអនុវត្តធម៌នេះមានន័យថាគ្រូដែលគាត់កំពុងតែគ្រូបឋមហើយគាត់ថោកប្រើមិនខ្លួនណាមានបំសោទៅគាត់ទៅជាគ្រូគាត់ប្រពន្ធខាអាគ្រូប្រពន្ធខាអាគ្រូបន្តជាដើមបាទនេះដូចជាបកការរបស់ជាតិបាទគ្រូតែមានស្រាប់ចឹងការបន្តជា
មានន័យថាម៉េចមានន័យថាបើយើងគិតតែដំណើរពីគាត់បើយើងគិតថាគឺថាឡើងវាសម្រាប់មានន័យថាគាត់ខាងគ្រូមិនអាចឡើងទៅគាត់ទីមិនទៅឆ្កាឡើងទេបាទយើងអាចឡើងទៅគាត់ជាមិនទៅឆ្កាទៅទៀតតាមគោលនយោបាយរបស់រដ្ឋាភិបាលគឺថាគ្រូបានឡើងទៅព្រមតែគឺថាចោលទៅវិញឲ្យគ្រូនោះវាបរិវត្តគោះជាមិនទៅឆ្កាទៅទៀតក៏តែមិនអាចគោះឡើងទៅទេដូចជាការលើកចិត្តមួយទៀតគឺការបរិវត្តមិនដូចថាបរិវត្តវាបាត់គេហៅថាឥឡូវនេះយើងមានទី2បាទអរិយលោកីចឹងយើងចាំឲ្យធ្វើចេះថាក្នុងពេលសមកាលយើងបើកដងដាលខែក្បាច់ហើយបើបើក3ដងទៅវាអាចស្មើនឹងសំយ៉ាងបាទបាទអានឹងក៏ជាការលើកចេះមួយដែរហើយក៏ជាការធ្វើវិកតាទៅតាមមុខវិជាដូចជាចំណិតប្រព័ន្ធវិជាសាស្ត្រហើយជាការជាសិស្សយើងកោលលើអាទិភូមិទីកពីសំតែស្វាជាជំនាក់ដែរប្រឡងហើយមកកាត់ជាប្រព័ន្ធវិចិត្រការភាពរយនិងមិនសូវភាពរយបាទតាមនោះនៅកោដដែលហុកបបគឺបកការគោលគោលគូបាទដូចម៉េចឲ្យគូយើងមានកម្រិតបញ្ញាបាទហើយយ៉ាងណាក៏បាទបាទឬក៏បាទយ៉ាងណាចូលគូដើម្បីឲ្យស្គាល់តាមស្គាល់តាមនៅក្នុងរបបនោះដែរបាទយ៉ាងទៀតគឺដើម្បីបណ្ដុះបណ្ដាលគឺដល់ហើយកបាទហើយការថាយ៉ាងហើយណាក៏យើងចង់បាទអបាមពលអ្នកក្នុងក្នុងឆ្នាំហើយការបរិទេសនិយាយថាឲ្យថាពេលពេលប្រឡងតាមមុខជាដើមតាមឆ្នាំបីអព្ភឡាបានបាក់ក៏មិនចាំបាច់ថាទៅរៀនជាចាំទេបើមានប្រឡងតាមវិធីទន់ខ្លួនតាមអ្នកបកនេះក៏ដូចជាពង្រឹងប្រព័ន្ធគ្រប់គ្រងនៅកន្លែងនៅសាលារៀននិងបង្ការកម្មវិធីសម្រាប់គ្រូទេបានកិច្ចការនេះដែរហើយអព្ភគ្រូនៅកន្លែងជាការអភិវឌ្ឍគូពមាននេះដល់អភិវឌ្ឍវិជ្ជាជីវៈគូពមាននេះគឺជាកត្តាមួយចាំបាច់ដើម្បីរៀបបាននៅការពង្រឹងសមត្ថភាពជាប្រចាំមិនថាតែបច្ចេកវិទ្យាវិវត្តជាប្រចាំសូម្បីតែទូរស័ព្ទដៃនោះបើយើងមិនតាមក៏យើងប្រើការដាក់បាទបានក៏ទូរស័ព្ទផងដែរអញ្ចឹងក៏តែយើងក៏តាមដានអញ្ចឹងដើម្បីដូចនេះដែរបច្ចេកវិទ្យាវិវត្តលឿនដូចនេះនឹងទាមទារឲ្យគ្រូយើងទៅដែរអភិវឌ្ឍទៅជាជាតាមនេះដែរការលើកចិត្តនៅទីចំណុចទី5គឺការលើកចិត្តរបស់សាគ្រូវិញអញ្ចឹងនៅពេលដែលអភិវឌ្ឍជាលក្ខចិត្តទៅទៅលើកចិត្តបាទលើកចិត្តតាមរយៈលក្ខណ្ឌតាមនេះមានថាប្រតិបត្តិជាដើមដូចជាប្រាក់ថមរបស់ជួការបាននិងបណ្ដាញាអញ្ចឹងបើយើងមើលអនុកាសបាយបាយនេះចែកទៅបាយនេះគឺគួរជា2បាទប្រាក់អធំគឺដែលដល់ការប្រាក់អំណាចទៅដល់ប្រាក់អធំសម្រាប់គ្រូគឺការមានរបស់របស់របស់អាចារ្យការតាមឡើងទី2បាទហើយចំណុចក៏ទីទីឲ្យកន្លែងដែលអស់គ្រូនឹងមានការគ្រប់គ្រងជាជាទៀតដូចជាអន្តរសិក្ខាវិជ្ជាដើមតោកម្មចិត្តដល់តើអេកសាសអូខេបាត់ការមានរៀនស
ស្រាប់ការស្វែងជ្រាវតែមុនបង្រៀនពុទ្ធសាសនាហើយចំណុចដែលសំខាន់គឺទទួលស្គាល់ទៅជាបង្រៀនពុទ្ធវិជ្ជាស្ថាប័នអរចឹងឆ្នាំនេះយើងនឹងអនុវត្តតាមអ្វីដែលយើងបានចែកគ្នាក្នុងខណ្ឌការសន្តិភូមិបានគូរៀនគឺយើងបានជ្រើសរើសយុទ្ធសាលាចំនួន3រូបហើយគូរៀនចំនួន5រូបដើម្បីបន្តដល់ចិត្តហើយមានការរៀបរាយអីបាទជាចឹងហើយតាមរបាយនេះគឺក្រោមលើទៀតហើយចឹងនោះក៏មានគ្រូយើងដូចជាគ្រូនេះផ្លាស់ទៅក៏បានជាប់ក្នុងចំណាត់ថ្នាក់ការផ្សព្វផ្សាយនៅក្នុងគ្រូរៀនអំពីគ្រូរបស់តាចឹងបាច់រត់ត្រីលោកចុចស្ដាប់បញ្ហានេះចឹងគឺតែយើងខ្ញុំជីវានៅកៅដានពូឆ្នាំពាក់ព័ន្ធនឹងពូវិបាកអរពូវិបាកតាមរីមកហើយមក6ចិត្តបើទៅសាប់ទៅសួរថាចុះចុះមិនទៅនោះតែបោះជាប់ចឹងខ្ញុំក៏និយាយថាអូឡាយតាមមកនៅតែប្រាក់បោះថោកនឹងមានតែដូចជា5 1រៀលដល់1រៀលតែគុណមិនកើតបាទតាមមានរៀលសម្រាប់នេះគឺទទួលស្គាល់វាហៅជាក្នុងលោកចូលក៏បានសម្រាប់តែគុណតលទីមួយគឺខ្ញុំក៏នៅពេលដែលមុនបាទតែគណៈកម្មការខាងយើងនៅតែបាត់ដល់ស្គាល់ក៏បានចិត្តទុកដែរតែពេលដែលតែគ្រូមានបាននឹងបានចូលរួមនៅពេលនឹងក៏ប្រាប់ថា3ខែមុនដែរតែគាត់នៅជាប់អត់ថែមហើយចូលរួមនៅបាយចឹងយើងក៏ទៅថាចឹងក៏សុំបាទសុំមេដាយជូនគាត់ហើយមេដាយនឹងសុំគាត់ឲ្យសុំតែឲ្យប្រធានក៏ដូចជាជួយនិយោឲ្យទៅគាត់តែម្ដងប៉ុន្តែយើងសុំសម្រាប់ទីពេលប៉ុន្តែដល់ពេលលោកក៏ស្ដាប់ថាបងតទៅថាមេដាយនោះគួរក៏ស្អែកថាខាងណៃបានជួយកាត់បាទមកជាមុនជាអ្វីដែលសុំសុំហើយសម្រាប់ទៅរំសាយក៏បានបន្ថែមទៅទៀតបាទនៅទៅខាងខាងប្រាក់រង្វាន់ផងដែរបាទដើម្បីលើកចិត្តដើម្បីតែគាត់ជាប់ដែរចូលតតខកខានរបស់គ្រូនោះបាទក៏ត្រូវតែលើកចិត្តដែរនេះយកជាគោលបាយមួយចឹងមិនដឹងអ្វីដែលធ្វើនេះគឺជាចឹងសារបាទនៅក្នុងឆានែលគឺជាចាក់ដាក់របស់តែបងចឹងហើយឥឡូវនេះតើយើងត្រូវតែពិនិត្យមើលកន្លែងណាដែលអាចពួរបានរបស់ខ្ញុំតែបងកន្លែងណាមិនចាំបាច់ខាងការបន្ថែមទេគឺថារបស់បានទៅតែបានចឹងនេះគឺជាការលើកចិត្តបងបងគូបរិញ្ញាបានលើកឡើងយើងបាទបាទចឹងនិយាយពីរួមបាទហើយនឹងទៅរៀបចំចំណងអាជីពបរិញ្ញានេះថាឥឡូវនេះគឺថាយើងគូជាបាត់លៀមចែកជាមានតទៅគូគូវិញចេញណាថាទៅការរកយើងពិចារណាបាទតែវាចំថាថាកម្រិតគ្រូទៅបានប្រហែលម្នាក់បាទដើម្បីលើកចិត្តកុំឲ្យលោកគ្រូអ្នកគ្រូដែលធ្វើការ20ឆ្នាំដល់ឆ្នាំបរិស័ទទេដល់អាណានិងសុខសេនចឹងក្នុងឆ្នាំទៅទេទីមួយនេះចឹងគឺសុខរងអត់ក្នុងឆ្នាំគឺ5000នេះគឺលើ6000នេះ6000នេះកុំតែលើ5000នេះគឺចឹងគឺប៉ុណ្ណឹងជាងតែសុខសេនបាទនេះបានហាក់ចូលជាងមកយើងចង់យ៉ាងណាដើម្បី
ាត់ហើយលោកគ្រូដែលគាត់បន្តការចាំងារវិជ្ជាជីវៈរៀបចំឡើងតទៅជាប្រចាំពិនិត្យសិក្សាសម្រាប់គុណវិជ្ជាជីវៈតាមមុខជាក់ឯកទេសអញ្ចឹងលោកគ្រូដែលគាត់ដែរទៅជួបនេះទៅស្វែងយន្តការរៀនបកស្រាយអាចចែកចំណេះឯកទេសដែរវិជ្ជាអាចរកគឺមកបាទបកស្រាយគឺមកដើម្បីឲ្យវិទ្យាជាក់ស្ដែងអរវិញជាទីតការទស្សនវិស័យនៃតែយើងអាចអញ្ចឹងបើវិញអនុវត្តស្ដែងគឺចូលទៅតាមសោកស្ដែងហើយមានគោលបំណងហើយក្រពីការបាទសន្សិទ្ធបាទស្ដារជឿមានរៀបចំជាសន្សិទ្ធជីវៈហើយបោះអូសាតាយទៅទស្សនវិស័យគឺមានទស្សនវិស័យគឺមានបាទគឺទស្សនវិស័យនេះបើយើងអានទៅមកទៅថាសុខតែគ្រូតែមានបំផុតខ្លាំងខ្លាំងបាទគាត់សេទៅហើយគឺទៅដល់មកបាទស្នាដៃគឺទៅដល់បាទយើងសារទុកហើយសារជាច្រើនហើយមើលទៅគឺថាចឹងហើយការងារនេះគឺការយើងបំសិនបានសក់ហើយបានចឹងហើយក្នុងមកយើងចឹងគួរតែបោះពុំមេរៀនល្អបំសល់ល្អស្នាដៃល្អបោះពុំយើងនឹងចែករំលែកគ្នាបាទការបំចែកទេក្នុងទីស្ថានរបស់ដល់ពលរៀនបាទទៅក្រុមតាមជាតិដល់ជាការងារនេះគឺជាការងារមួយដែលលើកចិត្តបាទឲ្យសារទុកគូបបរបស់គាត់ខ្លួនទីមួយគឺក្រុមដែលនាំមានថាលោកយុគទៅសេនកាតាមនិងតាមចំការស្តង់ដារនេះឆ្លាតហើយពេលណាយោប្រកាសគ្រប់គ្រងជាការគ្រប់គ្រងសំខាន់ណាស់នៅពេលនេះចុះអាការកិច្ចបាទយើងដឹងថាកន្លែងខ្លះអាគារស្អាតប៉ុន្តែគ្រប់គ្រងមិនសូវនេះបើថតអូតាមបាទខ្លះគឺអាគារមិនសូវជាម៉ាណែក៏ទៅមកល្អចឹងការគ្រប់គ្រងជាកត្តាមួយសំខាន់ដែរក្នុងការវិនិច្ឆ័យគុណភាពបាទហើយចឹងត្រូវតែមានបន្តតម្រាមឆ្លាតចឹងមានតែមួយថាចឹងគេឃើញថាមានលោកចាប់ដាក់ទៅថាយុគបាទគាត់ទីឆ្នាំចូលរបស់ការផ្លែចំមកចេញពីទីលានការរៀបចំជាប្រព័ន្ធគ្រប់គ្រងរបស់ការបន្តវេនវិស្នាបាទចឹងតែលើបន្តវេនមួយគ្រប់គ្រងមួយហើយជាពិសេសលោកលោកឡាយរបស់ពិសោអាចចែកលេខអាចអមណាអាចបន្តអាចបន្តការងារបន្តណាទៀតខែទៀតដើម្បីបន្តជួយក្នុងការរបស់សារមុខទេតែបើគាត់ចូលរបស់ណាទៅខុសទៅបាទនឹងកម្លាំងមើលមកមួយឡើយចឹងហើយចែករំលែកបទសោតទៅឲ្យបាទជួយផ្សេងផ្សេងទៀតបាទអញ្ចឹងយើងតែទៅចំណុចរបស់បងនេះបាទលោកការកំពុងសាសម្រាប់គុកសាលាដើម្បីបងប្អូនការទិញគ្រូរៀនឲ្យជាឲ្យជាផ្សេងកាយវ័នខាងជឿនចំណុចទី7គឺគម្រឹងដែលបាទចំណុចទី7គឺគម្រឹងពណ៌តាមបានគម្រឹងវិវ័យនេះគឺយើងត្រូវមានទិន្នន័យហើយត្រូវមានវិធានការទៅតាមតាមជាដែរមកសូមចូលដល់សរសទី2គឺបញ្ញត្តិនៃការរៀនគុណភាពអប់រំនៅអង្គអាកិតសូមលឿនតិចដោយសារតែជំនាញបាទចឹងយើងដាក់តាមវត្តទៅការចែកមួយដែលយើងមានធៀបហៅថាទ្រង់រៀនជាងបើអាការៈទីមួយដែលតោតទៅលើមុខជាមុខជាដែលល្អជាអាការៈនេះគឺមើលច្បាស់វាមើលទៅខាងបន្ថានវាមើលគុណភាពការនៃទៀតបាទ
do một tiếp viên thử thảo lá cao quan chúng ta tham hành quan hay là chất xã năng nghiệp ban của Việt Nam dân thảo đến anh ta cô đã được tiếp là dân trong ban của mình một vật như thế là kéo kết thì mưa bài hạ ban hai bài hạ nữa cho mình hoa bài hạ như một cái bó lớn khu dụng bài của chúng tôi đây tôi kê ra cái kê của nó nhé và là có tất cả bài hạ mình luôn cái bài hạ thì đưa vào bài hạ nó vô một đặc trôn nó khu dụng bài này nhé mà chúng tôi ăn mắt nơi thanh trả sản phẩm khu dụng bài của mình này mà cả cái đất cứ trái trên chị nhớ anh cả cái tình đông là cả cái cảm lại tình đông đất cứ cổng đất sở lá liên xoay ngược lại sở lá liên hai cổng đất đi thiền thị và thấy như sở lá và tôi xin sống kháng tôi cứ còn chúng ta xoay ngược lại và còn hơn đó là có sẵn xa càng càng liên chúng ta và càng tiếp xây xây đến tôi cũng thấy dừng lên ná từ ná từ người mấy mà tôi không được mấy và chứng à cả cái hàng trái thì mỗi từ dùng thang để dùng cái một chiếc từ bỏ cả cái tam tiền bỏ hay là khé à cả cái tam ca bằng bỏ và tam ca bằng bỏ nhất cứ thì bỏ trong cứ ta như mưa rú tại đó và mưa thọ đó khổ từ tí mỗi càng lên càng ngon càng ngon rồi và như từ bớt xuống như sờ là có đã ngon được mấy được ngon được mấy từ mưa càng lên càng ngon liền nhất từ mưa cái bọc riêng của ta được chia và một đêm được bệnh ta được phát ra một sản và số sản và sao và được bỏ ra khu của riêng được bệnh cá viên được lấy xoay viên được lấy và làm việc và chất như mơ theo ca không chứ bỏ ở Việt Nam ra và bỏ sản phụ họ đại chất là bên thương nhân viên được lấy chất là những thương còn như chất tay được rồi và lấy các cũng đang bị ca không chứ bỏ lấy các là bỏ sản phụ họ đại cá nhân ngôn có hàng ngày và chân mưa thơm thơm thành đó mưa bàn thì hai lần tàn để tàn trở lại và cả như cả cả cái này từ từ nhà có nát cô sở làm mưa từ cả chân nào mưa đỏ hay lực nông sốc của mình mưa nước hai trăm kg rồi để mưa nước kẹt khó nhà bàn hai trăm kg rồi ở phía cái sở làm mưa mà còn lá nhưng mà sao chỉ biết kia như chỉ hôm nay đang phải tới lại cả cái như mà tiếp thứ tư là một ngày như mà dân phòng thư lên thẳng bình ấy như khơi như là bảo vệ thẳng cả cái cách cho khơi chủ học thì hoa dùng được chỉ được thì hoa biết là cố lực thì ngồi cố lực thì bây cứ sở mặt thì cứ tiền nó đang bị phát sắc cứ có nhìn khổ mà bảo như vậy mà sẽ có trong một chú nữa cho thì hoa được cái thằng chia mà nó tư hiện ta mà cho nó mới trẻ chứ mà khổ mà ta thì cũng bơ thì mà ta ghi nó tốn chứ nó chẳng nữa chứ nó chẳng nên những bằng nhà kia là sao ta ấy thủ bác ca mỗi bằng nhà bằng nhà ta từ hà sạc bị rối xa là từ lớn qua tập hình của mình một tháng và chứ tự nhiên ta có đi được một sáng cầu bán ấy chứ những bài học cho nhà mới cao đó từ xa hà sạc bị rối qua tập hình một tháng giáng kết miền đầu tiên họ ra bảo sân chia ca chiến trường quân cứ cứ như mà tiếp ra địa lý và cái đó cho nên ca còn làm hàng tiền chấm như thương từ là cả cái thương lần làm khác thương phải làm lần này làm
ឹងទៅមានប្រព័ន្ធបាយការណ៍ប្រព័ន្ធបាយការណ៍មានស្តង់ដារហើយជាមួយដល់ឆ្លងខាងការកាត់ក្រែកទីក្នុងមានថាការស្វែងរកវិស័យរបស់សាលាអត្តការណ៍ដែលនៅតាមខេត្តហ្នឹងគឺគាត់ធ្វើជាតតជាមួយសាលានេះណាមុនប៉ុន្តែជាមួយជាជំនាញបាយការមានតែខ្ញុំទៅលឿនតិចដោយសារតែពេលវេលាគាត់ខកបាទមួយទៀតអង្គការតាមរៀបរាប់តាមរៀបរាប់ទីចង់ទៅធ្វើតែតាមរៀបរាប់តែមួយមួយឯងគេថាជឿរើសតែសាលា340ទេតែមើលការរៀបការពលទៅជាជាសាស្ត្រឬមួយក៏ពិនិត្យមើលលើការបំពេញចារសិក្សាដើម្បីស្វែងយល់គ្រប់គោលដៅរបស់ស្វែងបញ្ញាផ្សេងផ្សេងសសរទី1គឺសិភើកម្មវិធីសិក្សាគឺគោលរបស់ខាងអញ្ចឹងទី1គោលបាយរបស់ស្មុគគឺមិនហើយក្នុងសិភើនេះមានប្រព័ន្ធការរត់ទេអញ្ចឹងដល់នៅក្នុងសាខានេះគូជើគូជើជាបញ្ហាដែរប៉ុន្តែយើងសរសេរដាក់ថាសរសេរជាគ្រីវិធីរួមបានវិធីតែប៉ុន្តែក៏មានប្រព័ន្ធការរត់ទី1ទី2យើងនឹងតាមវិញលើខំសាយើងសូមរំកាយគណៈកម្មការមួយគុំកាលដែរបាទមួយតែសាខាផ្នែកវិជានៅវិជាសាស្ត្រនឹងផលិតរូបពីនេះនៃជាតិនោះគឺដើម្បីជាណាវិទ្យាទីនេះជាផ្សេងខាងផ្នែកឆ្លាក់ទី2នឹងគឺយ៉ាងម៉េចឲ្យមេរៀនវិទ្យាទីវិទ្យាទីនេះឲ្យមានស្តង់ដារដូចក្នុងប្រព័ន្ធចិត្តបាទនេះតាមសំខាន់បាទចំណុចទី2គឺការបន្តការជួសជុលនៅសាសនាជាផ្នែកតាមរបបបាជាការយើងចង់ឲ្យមានគឺថាយើងនឹងកំពុងជួយគេបាទអញ្ចឹងខ្ញុំសូមសូមសាសនាទៀតសូមឲ្យលោកធានលោកស្វែងជាធានយុខានធានទីអបុជនទៅកាលខែសូមមេត្តាចិត្តដាក់ក្នុងការបង្រាយការរបស់ដែរទីតែព័ត៌មាននៅតាមរបបហើយបញ្ហាកាត់ដល់សុខភាពអនាម័យដូចជាទឹកស្អាតជាដើមបាទក្រុមទីអស់តាក៏តែការលាងដៃជាប្រចាំបាទអាចកាត់បន្ថយជាមួយនឹងកាត់បាទបាន25-50%បាទហើយដូចជាការបង្ការបាក់អង្គរដល់សិស្សពេទ្យទាំងនៅជុំសិក្សាទាំងនៅក្នុងសិក្សាអសរទី5គឺរៀបរៀងសិក្សាគឺជាបានលើកបញ្ញាដែលទី1គឺប្រឡងដែរគឺបន្តប្រឡងនោះឆ្លងទៅពិសេសប្រឡងជំនាញសាស្ត្រវិទ្យាគឺរៀបរៀងដាក់ជាតិមានថាទឹកតែបន្តទី6ពួកវិសាស្ត្រខ្មែរនៅជាហើយគឺការរៀបរៀងសាខាជំនាញការរៀបរៀងរបងវិសាស្ត្រនៅផ្នែកទៅមកទៀតគឺទី5សម្រាប់ការវិនិច្ឆ័យទៅក្នុងប្រព័ន្ធនឹងនៃព្រឹត្តិភាពអាស្រ័យពីការស្រាវជ្រាវប្រទេសនេះជាមូលបាទហើយការទទួលស្គាល់របស់ក្រសួងរដ្ឋសារចឹងថាអបអរសាទរយើងក៏ទទួលគេជាផ្សេងឯកជនថាយើងរៀបចំជាឲ្យមានស្តង់ដារថ្មីស្តង់ដារ9អសយកចិត្ត3គឺចិត្តមូលហើយយើងដល់ទៅលើជាកោសាយអេសកាអត់ថាពេកតាមគ្រប់បុគ្គលិកតាមមានសាស្ត្រាចារ្យមានសមត្ថភាពក៏កម្មវិធីអប់រំ
បសេវាដល់និស្សិតទុនធានសិក្សាមានកម្មវិធីកុំព្យូទ័រមានសិភៅក៏ទុនធានរូបវ័តបាទមានទាដែលជាដើមទុនធានរៃកុងមានថវិកាក៏ការជំនាញទុនធានទីក្នុងអញ្ចឹងយើងនឹងជឿរឿងគឺថាអង្គការចំនួន15អង្គជន5សាធារណៈក៏គឺដើម្បីធ្វើការវិវាយរបស់ជាតាមជាតិដងនេះថាក៏ជាខាងអាចជាកម្ពុជាដែលជាជាឆ្នាំគឺស្តង់ដារគួរអញ្ចឹងយើងក៏ដាច់ដោនឹងគួរស្តង់ដារគួរវត្តដល់ទីនេះគឺសំខាន់ទៀតទីហោតកជាឡៃគឺមិនគ្រប់វិញយើងអាចយកស្តង់ដារទៅវត្តវត្តនៃទីនេះបាទយើងនឹងយកថាតបទៀតគួរការស្វែងរកឡៃបើមិនទេយ៉ាងម៉េចហើយទៅតាមស្តង់ដារទាំង9នឹងហើយលើកទៅចិត្តហើយតាមបទសាស្ត្រផ្សេងទៀតបាទខិតខំប្រកាយឲ្យរបរឲ្យនោះបាទតាមជាដូចជាស្តង់ដារតែ10ទៅទៀតដាក់ចេញអញ្ចឹងគឺមានភាពជាក់ស្ដែងជាងទៅជាទូឱកាសដែរដើម្បីឲ្យសាស្ត្របរសាទនោះកែលម្អនៅតាមហេតុការណ៍របស់នឹងដូចជាទុនឲ្យដើម្បីលើកគោលរបៀបអប់រំតំណែងរបស់យើងគោលបំណងចំនួនទៅជាការស្វែងជ្រាវព្រមទាំងសមត្ថភាពសាស្ត្រាចារ្យនៃការតោលើការបោតរៀនទៅក្នុងទេសនាប្រទេសស្ថាបត្យកម្មជាមួយទៅនឹងស្ថាប័នរដ្ឋសាស្ត្រប្រទេសក៏ដូចជាលើកកម្ពស់ការបរៀនជាសាស្ត្រចិត្តវិទ្យាវិស្វកម្មនិងទឹកជាជាដើមតាមនេះគឺជាការចាក់ហុកវិស័យអញ្ចឹងវាមើលវាថាយើងមានថាគោលយុបាយធំមួយមានខាងការយុបស្រាយអបូរមួយជាគោលយុបាយតែក៏បន្តទាំងរំសាយទាំង7ទាំងមានរំសាយទាំង7ទីកម្លាំងតូចរហូតដល់ស្អាតតំតែដើម្បីអនុវត្តរំសាយទាំង7នឹងបានមានសភាពទីទៀនការគ្រប់គ្រងបាទនេះគោលយុបាយ3គឺនិយាយនៃសរុបគឺការទី1ការផ្តល់សេវាអប់រំបាទហើយសំខាន់ទីទីគុណភាពនៃការតបតាមគឺការដឹកនាំប្រកបដោយទីសាសិទ្ធរបស់មន្ត្រីអប់រំគ្រប់ដល់ផ្នែកបាទ3គុណភាព3ហើយអ្វីដែលខ្ញុំលើកឡើងរបស់3គឺជាទី1គឺការគ្រប់គ្រងដើម្បីទៅមានថាគឺជាជំសាក់របស់គណៈកម្មការដើម្បីសម្រេចបាននៅគោលបំណង3ក៏ដូចជាអនុវត្តបានទៅសកម្មភាពតែចូលដល់អនុស្សរ័យទាំង7នោះគឺទី1គឺផែនការកម្មវិធីគោលបំណងរៀនបាទលើកចិត្តគ្រូតាំងតពីការតាក់ទាញញ៉ាំដល់មានសមត្ថភាពចូលទៅគ្រូការរំដាការគ្រប់គ្រងការអនុវត្តគោលជីវៈគឺជាការតាក់ទាញក្នុងការទៅទៅឆ្លាតទី2គឺការធ្វើការទេបាទតែផ្ទៃក្នុងតែខាងក្រៅបាទច្បាស់ថាដើម្បីទទួលបានព័ត៌មានថាព័ត៌មាននេះនឹងបញ្ចូលទៅក្នុងការកែលម្អការដំណើរការនៃគោលបាយអបុរហើយចំណុចសំខាន់ទី3គឺបឋមនឹងមើលបឋមទាំងរូបវន្តទាំងសង្គមទាំងកម្មវិធីសិក្សាក៏ជាដែលសម្រាប់គោលសិក្សាបាទអញ្ចឹងបើសិនជាជាគោលដាក់កម្មវិធីនេះវាមិនបានស្តង់ដារឬមិនបានស្តង់ដារបើពេលមករៀនវាអត់
នោះដៃរបស់តែមិនបាទនៅពេលដែលយើងបានបរិវត្តហើយតើនៅមានបញ្ហាណាមកវិញអត់នោះមកអញ្ចឹងគឺគាត់យ៉ាងម៉េចបាទការងារកម្មកម្មនៃជាដើមហើយសុខបសុខដំទី4គឺប្រវេតម្លៃបាទការប្រឡងដូចជាការបន្តិចដូចជាការការបន្តិចបន្តិចរជាតិរបស់ប្រជាជនរជាតិអាចដើមបាទឆ្នេះអសសំទី4នេះមានថាគោលដៅបីជួយគ្រប់គ្រងលោកការរងគុំបាយជាឯកការការពីក្រុមតែក្រុមអត់អនុស័យតែប្រយមសូមអរគុណជួយការវិជ្ជាដាក់ស្ដាប់របស់ឯកតោនទីទៀងគុណគ្រូអរគុណសេចក្ដីអរគុណ